ទទួលទទួលមកប្រជុំថ្ងៃទទួលអាយុអញ្ជើញមានប្រសាសន៍យ៉ាងម៉េចមិនបងមកផតធម្មតាបានឈរទាំងអស់គ្នាទៅនេះជួជួទៅល្អមិនបងញ៉ាំឡាធម្មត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 ាមែនណ៎ណៅដល់តើឈរទៅនោះទៅបានហើយបងនេះតាមរ៉ៃណាចាឥឡូវសាក់ឡើងឈរសាក់មើលគាត់ឡើងឈរសិនទៅស្ងៀមណាហ្នឹងហើយឯណាវត្តនៈតណាបារៃយកនៅរបាក់ប្រសាងឯងកូនទៅណាហ្នឹងតាណាក់មកនេះក៏មកមកចិត្តមកអាណាអើខាងនោះយើងនៅស្ងៀមសិនណាអើគេរត់មកពីខាងនេះអញ្ចឹងកូនទុកផ្លូវឲ្យគេណាយចេញតាមដងផ្លងកូនដើរងំចេះណាតាឥឡូវលោកគ្រូគ្រូជួយណាឥឡូវសុំមកឥឡូវកូនណាមានប្រអីនេះតាតាអរហន្តោសម្មាសម្ពុទ្ធស្សនិមតិសាភិក្ខវត្តោអរហន្តោសម្មាសម្ពុទ្ធស្សតំថាបពិគមរបស់នេះណាលឺលឺបងណាពុទ្ធំសរណំកច្ឆាមិពុទ្ធំសរណំកច្ឆាមិធម្មសរណំកច្ឆាធម្មំសរណំកច្ឆាមិ ហតិ